យើងមានប្រសាសន៍អីដើម្បីជួយជំរុញបន្ថែមទៀតទៅដល់ការរៀនខ្លួនឯងឲ្យកាន់តែល្អប្រសើរដូចជាការ support ពីខាងក្រៅមកអញ្ចឹងណាsupport ហ្នឹងរដាចង់និយាយតែគណៈទៅជា tool ឬក៏ជា method ខ្ញុំគាត់ថាយើងអត់ផ្ដោតទៅលើ tool ទេជាការ support ពីអ្នកជំនាញខ្លួនយើងអូខេអូខេហ្នឹងហើយតែមិនមែនជាគ្រូបរៀនជាអីទេតែខ្ញុំគាត់ថាវាក៏ជាផ្នែកមួយដែរប៉ុន្តែយើងអាចនឹងនិយាយ technique ខ្លួនឯងមកតែរបៀបយើងរៀនពីមុនមកយើងធ្វើម៉េចដូចការជាយើងនៅរៀនសាលាយើង self learning ហើយយើងមាននៅ mentor តែ mentor ក៏ជាផ្នែកមួយដើម្បី support យើងជំរុញយើងបន្ថែមដែរហើយអញ្ចឹងខ្ញុំចង់ដឹងបន្ថែមទៀតតទៅទៅនឹង Kevin តើមានចំណុចអីដែលពិសេសអូខេដូចគេមានពាក្យមួយគេថាបើសិនជាចង់ដើរឆ្ងាយឲ្យដើរម្នាក់ឯងចង់ដើរយូរអង្វែងឲ្យដើរមានគ្នាអញ្ចឹងការពីខ្ញុំរៀននៅបើខ្ញុំចូលឆ្នាំទី1ហ្មងគឺខ្ញុំដើរម្នាក់ឯងបើន័យថាខ្ញុំតាំងខ្លួនជាអ្នកខ្លាំងហើយខ្ញុំមានក្រុមដែរតែក្រុមខ្ញុំអត់ដែរឲ្យគាត់ធ្វើអីអត់ដែរឲ្យគាត់រីស៊ឺ ච් ឬអីខ្ញុំរីស៊ឺ ච් ទាំងអស់ហើយបន្ទាប់មកនៅពេលឡើង present គឺខ្ញុំប្រាប់ចំណុចថាអ្នកឯងត្រូវនិយាយចំណុចកមិនមិនចំណុចខមិនមិនហើយគ្នាខ្ញុំ5នាក់ខ្ញុំបកបឲ្យគាត់និយាយតាមខ្ញុំទាំងអស់តែនៅពេលដែលខ្ញុំជួបអ្នកខ្លាំងផ្សេងផ្សេងតែខ្ញុំដឹងថាចំណេះខ្ញុំអត់អាចធ្វើចឹងបានទេតែអញ្ចឹងខ្ញុំមានក្រុមរៀនដែរខ្ញុំមានមិត្តភ័ក្តិខ្ញុំចំណិត2-3នាក់ដែរតែគាត់មានម្នាក់គាត់ចូលចិត្តផ្នែក set up system តាក់ទងនឹង line ឬអីចឹងទៅហើយមានម្នាក់ទៀតគាត់ចូលចិត្តទៅនឹង back end អីចឹងទៅហើយខ្ញុំកាលហ្នឹងគឺខ្ញុំចូលចិត្ត mobile អីចឹងទៅអញ្ចឹងពួកយើងរៀនផ្នែកផ្សេងផ្សេងគ្នាហើយ combine គ្នាទៅហើយយើងស្រាប់ធ្វើជា app អីលេងមួយទូតាចអីចឹងដែរអញ្ចឹងហើយយើងចែកម្លែកគ្នាដែរដូចកាលហ្នឹងខ្ញុំក៏រៀន line node ឬក៏រៀនប្រើ u បន្ទុះឬក៏អីពីមិត្តភ័ក្តិរបស់ខ្ញុំម្នាក់ទៀតអីចឹងដែរតើហើយក៏ខ្ញុំរៀន spring boot ពីមិត្តភ័ក្តិម្នាក់ផងខ្ញុំមិនមិត្តភ័ក្តិគាត់ជាសិស្សច្បងអីចឹងតែគាត់រៀនមុនអីចឹងទៅហើយក៏ខ្ញុំទទួលចំណេះដឹងពីគាត់មកខាងដែរអញ្ចឹងហើយគាត់ជួយបរៀនជួយអីចឹងហ្នឹងនៅពេលយើងមានក្រុមយើងមានការចែកម្លែកតកតងទៅនឹងtechnology ថ្មីថ្មីផ្សេងផ្សេងផ្លាយផ្លាយពីមជ្ឈដ្ឋានជំនាញខ្លួនដែរហើយអត់របៀបម្នាក់ឯងដូចលើកមុនដែរគាត់ថារឿងខ្លះវារឿងចម្រូងចម្រាសត្រង់អាប្រកែកគ្នាថាយើងប្រកែកថាអូរបស់នេះចាញ់មកចេះហើយយើងធ្វើឃើញចេះខាងគេពេលខ្លះរឿងអត់សប្បាយចិត្តមួយគ្នារឿងចង់ឈ្នះចង់ចាញ់រឿងប្រកែកគ្នាអីចឹងតិចដែរធម្មតាយើងក្មេងយើងចូលចិត្តអាប្រកែកគ្នារស្អីគេមួយអញ្ចឹងណាអាហ្នឹងជាធម្មជាតិនៃក្មេងហើយជួនកាលយើងឃើញក្មេងមួយក្រុមហ្នឹងកំពុងនិយាយគ្នាគឺគាត់ចូលចិត្តប្រកែកគ្នាអញ្ចឹងនៅពេលយើងចូលសកលក៏យើងមិនទាន់ចាស់អីម៉ានដែរទោះបីឥឡូវនេះក៏ដោយឬថាដូចខ្ញុំនិយាយមួយរដ្ឋណាអញ្ចឹងជួនកាលក៏ខ្ញុំមានកំណត់ខ្វាយគ្នាដែរគាត់ថានៅពេលដែរយើងកាន់តែធំទៅរបៀបការទូតរបស់យើងវាកាន់តែមានសិលធម៌រៀងក្នុងនឹងតិចអីចឹងតែប៉ុន្តែជាក់ស្ដែងនៅពេលយើងនិយាយមកក្នុងកំណត់របស់យើងយើងដឹងថាខ្វែងគ្នាបណ្ដាអញ្ចឹងប៉ុន្តែការខ្វែងគ្នាហ្នឹងគឺជាភាពដែលនាំយើងឲ្យរកទៅភាពរីចម្រើនព្រោះអីមានភាពខ្វែងគ្នាទើបយើងដឹងថារបស់ហ្នឹងវាត្រូវប៉ັດប្រកាសមិនត្រូវប៉ັດប្រកាសហើយមានចំណុច error ឡើយណាហើយយើងរកដំណោះស្រាយរួមហើយយើងប្រកែកគ្នាយើងគួរជៀសវាងការប្រកែករហូតដល់ឈប់និយាយរកគ្នាឬក៏ឈ្លោះគ្នាអាហ្នឹងអត់ល្អទេយើងប្រកែកហើយវិញនៅពេលយើងខ្ញុំប្រកែកក្នុងបរិបទឬក៏ context មួយហ្នឹងវាជាបញ្ហារឿងមួយហ្នឹងឯងវាមិនមែនជាបញ្ហា relationship ទេអញ្ចឹងយើងរកផលចំណេញពីអាការឆ្លោះគ្នាឧទាហរណ៍រឿង technical អញ្ចឹងយើងឆ្លោះគ្នារឿង technical ហ្នឹងយើងយកវាមកពិសារកចំណុចរួមមួយហើយខ្ញុំឃើញក្នុង note ចំណុចនេះតើតោងតឹងយើងអាចចូលទៅក្នុង community គេហៅសហគមន៍តើដូចខ្មែរ coder ឬក៏ social media ផ្សេងផ្សេងឥឡូវហ្នឹងមានតែខ្មែរ coder មួយនៅក្នុងស្រុកខ្មែរដែលតកតងទៅនឹង technology ដែលយើងអាចចូលរួមបានហើយទៅចែកម្លែកឬក៏អីមួយបានហើយឥឡូវគេមានប្រកាសជា event ផ្ទាល់ទៀតអីចឹងដែរឧទាហរណ៍មួយខែឬក៏ពីរខែឬក៏ពេលណាមួយគឺគេប្ររពម្ដងអីចឹងដែរបាទជំនាន់ខ្ញុំវាមានឧទាហរណ៍ Google Deepfake Hackathon អីផ្សេងផ្សេងដែលគេធ្វើនៅ CKC អីចឹងដែរឥឡូវដោយសារមិនដឹងថាដោយសារតែយើងចាស់ទៅយើងឆ្លងផុតអានៅវិទ្យាល័យ event ហ្នឹងយើងតែឃើញឬក៏យ៉ាងម៉េចយើងអត់ដឹងទេប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នានៅវិទ្យាល័យអញ្ចឹងព្យាយាមតាមរក event អីចឹងអស់ទៅថាត
ើមានអី update ខ្លះអីខ្លះអញ្ចឹងទៅហើយយើងគួរឲ្យតែព្យាយាមចូលរួមទៅដើម្បីទទួលបានព័ត៌មានថ្មីថ្មីជួបមនុស្សថ្មីថ្មីហើយអាចចូលទៅចិត្តសិស្សច្បងឬក៏វាគ្មិនដែរនិយាយអញ្ចឹងទៅហើយអ្នកទាំងអស់គ្នាកំពុងតែស្ដាប់ podcast នេះក៏ជាការចូលរួមមួយដើម្បីបរិយចំណេះដឹងខ្លួនឯងហើយមើលទៅលើអីដែលកំពុងតែ trending ឬក៏ទីផ្សារដែលយើងនឹងឈានចូលនៅពេលយើងរៀនចប់ឬក៏អីចឹងទៅអញ្ចឹងដូចពួកខ្ញុំនេះគឺដោយសារតែខ្ញុំឆ្លងកាត់ការធ្វើការរៀនអីមកច្រើនហើយអញ្ចឹងខ្ញុំអាចចែករំលែកបានមួយចំនួនទៅកាន់សិស្សចំនួនក្រោយហើយបើគាត់ស្ដាប់ទៅគាត់គិតថាមានប្រយោជន៍ល្អអាហ្នឹងក៏ខ្ញុំសប្បាយចិត្តដែរបាទអរគុណអូខេអរគុណមែនទែនអឺដូចអូខេវិញនិយាយមិនអញ្ចឹងបើតាម feedback ពីគ្នាយើងនៅក្នុង social media គាត់ប៉ិតអ្នកខ្លះគាត់ feedback មករបៀបគាត់ I love this podcast bong continue please continue វាជា motivate សម្រាប់យើងពេលយើងឃើញ message អញ្ចឹងពេលខ្លះអាចថាអ្វីយើងចែករំលែកយើងអត់ទៀមទាមកវិញតែគ្រាន់តែបើសិនជាយើងឃើញ message អញ្ចឹងវារៀងសប្បាយចិត្តដែរអានេះវាយេអញ្ចឹងហើយយើងបកមកចំណុចរបស់យើងវិញតតងទៅនឹងការ support ពីខាងក្រៅឬក៏អ្នកជំនួយខ្លួនអញ្ចឹងទៅខ្ញុំគាត់ថាខ្ញុំ point 3ចំណុចទី1តតងទៅនឹងការ join community ដោយ Kevin និយាយមិនអញ្ចឹងហើយបើ Kevin និយាយទៅដល់កម្មវិធីដែលអាចថានិយាយខ្មែរ coder អញ្ចឹងទៅខ្ញុំនិយាយចំហ្មងកម្មវិធីនេះមិនទៅតែមានទេតាំងពីយើងនៅរៀនខ្ញុំធ្លាប់ join ម្ដងកាលយើងនៅរៀនតែគ្រាន់តែពេលហ្នឹងវារៀងរបៀប environment គឺផ្សេងគ្នាមានការចែករំលែកច្រើនជាងនេះដឹងតាក់ទងទៅនឹងយើងនៅកំពុងនៅរៀនអញ្ចឹងណាយើងបានជាងនេះដឹងច្រើនប៉ុន្តែខ្ញុំទៅតែជួញផែជាទឹកមុនអីទេប៉ុន្តែវាអាចនឹងប្លែកសម្រាប់ខ្ញុំដោយសារអី even វាគេធ្វើរបៀបផ្សេងបែបផ្សេងណាវាអត់ត្រូវជាមួយនឹងបាទខ្ញុំនិយាយចំហ្មងវាអត់តាន់ត្រូវជាមួយនឹងក្មេងៗនៃគាត់កំពុងតរៀនទេបាទគឺគាត់ senior level មកមើលថៃយេយេវាអាចនឹង senior ឡើងឬក៏ junior ដែលគាត់ទើបតែចូលក្នុងវិស័យហ្នឹងហើយបាទអញ្ចឹងទៅខ្ញុំគិតវាបាត់កន្លែងហ្នឹងសម្រាប់បងប្អូនបើសិនជាអាចមាន event សម្រាប់បងប្អូនដោយការយើងនៅរៀនទេខ្ញុំគិតថាល្អមែនតើនេះអាចតែជា feedback ផ្ទាល់ហ្មងបាទបាទហ្នឹងហើយហ្នឹងហើយអីយ៉ាខ្ញុំឃើញល្អតែវានៅតែជា network មួយចឹងវាទៅជា network មួយសំខាន់សម្រាប់អ្នកដែលក្នុងវិស័យហ្នឹងអានេះគាត់តែជាចំណុចដែលខ្ញុំមើលឃើញហើយខ្ញុំគិតថាមិនមែនតែ community មួយនេះទេមាន community ផ្សេងផ្សេងទៀតគេបង្កើតឡើងតែគាត់តែយើងទទួលបានចំណេះដឹងសូម្បីតែខ្ញុំក៏មិនសូវបានទទួលបានចំណេះព័ត៌មានតាក់ទងទៅនឹង community ហ្នឹងដែរប៉ុន្តែបើសិនជាយើងគ្នាយើងស្គាល់ពី community ផ្សេងផ្សេងទៀតអាចជួយ comment ឲ្យពួកយើងដឹងផងដើម្បីឲ្យអ្នកផ្សេងទៀតបងប្អូនផ្សេងទៀតក៏បានដឹងអញ្ចឹងណាក៏ដោយពួកខ្ញុំដឹងជាព័ត៌មានផងដែរដើម្បីចែករំលែកបន្តអញ្ចឹងទៅហើយយើងឃើញ community ណាក៏វាផ្ដល់អត្ថប្រយោជន៍ដល់យើងដែរដោយកម្មវិធីដែលខ្ញុំបានចូលរួមហ្នឹងគេអាចនឹង free ជា drink ជាការញ៉ាំម្ហូបអាហារយើងញ៉ាំហើយឲ្យយើងទៅស្ដាប់អំពីការ present ផ្សេងផ្សេងតាក់ទងទៅនឹង technology ឬក៏មានជា open source ដែលគេបានធ្វើអញ្ចឹងទៅហើយជាងមាន network ពីអាចថាសួរនាំគ្នាព្រោះអ្នក IT យើងអាចថាយើងធ្វើមកកដប់មកនៅក្រុមហ៊ុនយើងទេហើយមិត្តភក្តិស្គាល់ទេប៉ុន្តែយើងនៅពេលយើងចូលជា community យើងអាចសួរពី technology ដែលគេកំពុងតែប្រើនៅស្ថាប័នផ្សេងផ្សេងដើម្បីយកមកអភិវឌ្ឍខ្លួនឯងបន្ថែមទៀតអីចឹងទៅហើយអានេះជាចំណុចតាក់ទងទៅនឹង community ហើយខ្ញុំសូមលើកយកមកតែប៉ុណ្្នឹងចុះហើយចំណុចបន្ទាប់យើងត្រូវចេះស្វែងរកនៅ mentor ឬក៏អាចជាក្រុមដើម្បីរៀនក្រុម study ដើម្បីរៀនចំណុចនេះវាសំខាន់ដូចខ្ញុំនិយាយក្នុងការចាប់ផ្ដើមដំបូងអញ្ចឹងបើសិនជាដូចខ្ញុំនៅរៀនអញ្ចឹងខ្ញុំអាចនឹងដឹងខ្លះខ្លះតាក់ទងទៅនឹងការរៀនខ្លួនឯងប៉ុន្តែខ្ញុំក៏ត្រូវមានអ្នក support ដែរគឺ mentor មាននៅពេលដែលយើងកំពុងតែរៀនខ្លួនឯងយើងខ្វះខាតចំណងណាយើងអាចសួរគាត់បន្ថែមដើម្បីឲ្យគាត់ជួយជំរុញឲ្យទៅដល់ចំណុចដែលយើងចង់បានអញ្ចឹងណាឬក៏យើងរៀនតែខ្លួនឯងទៅយើងអាចនឹងរៀនខុសresource ដែលយើងធ្វើខុសគាត់អាចនឹងជួយបង្ហាញផ្លូវយើងបន្ថែមអញ្ចឹងទៅហើយអាចផ្ដល់ជាការណែនាំឲ្យយើងបន្ថែមហើយអាច support ផ្សេងៗទៀតហើយអានេះជា
ជាចំណុចមួយដែលវាអត់ធ្វើឲ្យយើង stuck ណានៅពេលដែលយើងមានបញ្ហាវាអត់ធ្វើឲ្យយើងនៅមកកន្លែងឬក៏យើងចង់ប្រឈប់វាទេគាត់នៅតែជំរុញបន្ថែមបញ្ហាផ្លូវយើងអីចឹងទៅអានេះបទពិសោធន៍ដែលខ្ញុំធ្លាប់រៀនដោយខ្លួនឯងហើយមាន mentor ហើយមួយទៀតក្រុម study ក៏វាសំខាន់ដែរបើសិនជាយើងអត់មាន mentor ទេយើងអាចមានក្រុម study ទៅយើងអាចមានមតិយោបល់អីយើងពិភាក្សាគ្នាអញ្ចឹងណាឬក៏សួរនាំអំពីបញ្ហាឬក៏ដំណោះស្រាយផ្សេងផ្សេងអញ្ចឹងទៅអានេះក៏ជាផ្លូវមួយដែលយើងអាចធ្វើបានដែរហ្នឹងហើយហើយចំណុចមួយទៀតគឺការចូលរួមនៅការប្រកួតប្រជែងផ្សេងផ្សេងដូចជាកម្មវិធី hackathon កម្មវិធី coding competition ប្រកួតប្រជែងការសរសេរ code អញ្ចឹងទៅហើយរបៀបយើងអាចធ្វើ project ជា open source អីអញ្ចឹងទៅហ្នឹងហើយអានេះជាចំណុច3ដែលខ្ញុំលើកមកនៅក្នុងចំណុចនេះផងដែរហើយ Kevin មានអីចង់បន្ថែមទេខ្ញុំគិតថាអត់មានអីបន្ថែមទេចំណុចនេះអូខេខ្ញុំអាចបន្ថែមបានច្រើនទេមិញយើងចូលចំណុចបន្ទាប់មកទៅណាហ្នឹងហើយយើងនិយាយបានច្រើនណាការរៀនដោយខ្លួនឯងឧទាហរណ៍យើងរៀនខ្លួនឯងបានហើយថាយើងអាចធ្វើបានគោលដៅទី1យើងអាចធ្វើបានគោលដៅទី2យើងអាចធ្វើបានហើយប៉ុន្តែថាយើងឃើញខ្លួនឯងវាអត់មានភាពប្រសើរទៅមុខណាហើយយើងនៅតែនឹងមកកន្លែងប្រសេះរបស់យើងអញ្ចឹងតើ Kevin មានអីចំណុចអីដើម្បីអាចជួយពង្រឹងខ្លួនឯងថា improve ខ្លួនឯងបន្តទៅមុខទៀតបាននេះអាចថាដើម្បីឲ្យវាការរៀនខ្លួនឯងដើម្បីឲ្យការប្រសើរឡើងដោយវា up អញ្ចឹងកុំឲ្យនៅមកកន្លែងស្មើធេងមានជា technique អីខ្លះអាចជួយចែកមែកទីបាននេះអានឹងក៏ខ្ញុំមិនសូវមានកំណត់ហ្នឹងណាប៉ុន្តែអាហ្នឹងវាតកតងទៅនឹងយើងខ្លួនឯងណាដូចជាបើសិនជាអ្នកធ្លាប់ចូលសម្ភារការងារឬក៏ចូលសម្ភារទៅតាមអាហារូបករណ៍អីមួយចំនួនគេប្រកាសជាសួរយើងថាតើ5ឆ្នាំក្រោយទៅមុខទៀតយើងនឹងឃើញខ្លួនឯងទៅជាអ្វីអាហ្នឹងតកតងទៅនឹងក្រុមហ៊ុនឬក៏កន្លែង professional មួយចំនួនដែលគេនឹងសួរយើងប៉ុន្តែតកតងនឹងយើងខ្លួនឯងក៏យើងត្រូវមានចំនួនហ្នឹងសួរមកកាន់ខ្លួនឯងដែរយើងបាច់ដល់ទៅ2ទៅ3ឆ្នាំជាទូទៅបើនៅប្រទេសគេវិញឬក៏នៅអឺរ៉ុបឬក៏អីវិញគេតែងតែមានគេហៅ New Year Resolution ពីមួយឆ្នាំទៅមួយឆ្នាំហ្នឹងតើយើងចង់ឃើញខ្លួនឯងធ្វើអីឆ្លាយទៅជាអីហើយបង្កើតអីថ្មីឬក៏ផ្ដាច់ទម្លាប់ចាស់បង្កើតទម្លាប់ថ្មីធ្វើម៉េចឲ្យខ្លួនឯងរីកចម្រើនដែរអញ្ចឹងអាហ្នឹងវាតកតងទៅនឹងការសួរខ្លួនឯងនៅសំណួរទាំងអស់ហ្នឹងចឹងថាបច្ចុប្បន្នយើងកំពុងតែជានិស្សិតឬក៏កំពុងតរៀនឯងឆ្នាំទី3ឆ្នាំទី4ឬក៏ចិត្តចប់ឬក៏ចប់ហើយមិនទាន់មានការងារធ្វើឬក៏អីចឹងក៏ដោយខ្ញុំមកទាំងថាឆ្នាំទី3ចុះអញ្ចឹងគាត់អាចនឹងសល់មួយឆ្នាំកន្លះទៀតរៀនចប់ហើយអញ្ចឹងគាត់ត្រូវមើលឃើញខ្លួនឯងថាពេលហ្នឹងគឺគាត់នឹងក្លាយទៅជាអីគេ Junior Developer ឬក៏ Mid Developer ឬក៏ជា Web Front Mobile ឬក៏អីចឹងទៅអញ្ចឹងគាត់ត្រូវតែមើលឃើញខ្លួនឯងជាមុនអាហ្នឹងបើយើងនិយាយស្អីគេច្បាប់ស្រូបទាញវាចូលអាហ្នឹងមួយទៀតបាត់ហើយប៉ុន្តែយើងមិនមែនតែនិយាយច្បាប់ស្រូបទាញយើងនិយាយតាមធម្មតាចុះថាយើងត្រូវមើលឃើញខ្លួនឯងមុនពេលដែលយើងសាងខ្លួនឯងទៅដល់ហើយហ្នឹងហើយត្រូវហ៊ានមើលកុំគាត់ថាអូយខ្ញុំមិនចេះខ្ញុំមិនចេះអញ្ចឹងកន្លែងហ្នឹងយើងធីបចោលសិនហើយយើងត្រូវហ៊ានមើលខ្លួនឯងឃើញរយៈពេលណាមួយបើថាបើសិនជាយើងឆ្នាំទី3ប្រកាសណាយើងមួយឆ្នាំទៅមួយឆ្នាំកន្លះទៀតយើងរៀនចប់យើងត្រូវមើលទៅមួយឆ្នាំកន្លះហ្នឹងឬក៏បើសិនជាយើងកំណត់ខ្លួនឯង5ឆ្នាំម្ដងជាទូទៅអាហ្នឹងតើតអ្នកចូលទៅដល់ professional career អញ្ចឹងគាត់អាចកំណត់5ឆ្នាំក្រោយគាត់ឡើងទៅជា senior 5ឆ្នាំក្រោយទៀតគាត់ចង់ធ្វើជា project manager 5ឆ្នាំក្រោយទៀតគាត់ចង់ resign ហើយបើក business តកតងទៅនឹង solution IT ឬអីចឹងអាហ្នឹងគឺជាការឲ្យកម្លាំងចិត្តមួយដើម្បីឲ្យខ្លួនយើងនៅបន្តនៅមាន motivation នៅមានចំហេះក្នុងការដុតខ្លួនឯងមិនដុតខ្លួនឯងទេគឺក្នុងការដុតបេះដូងដុតមហិច្ឆតាខ្លួនឯងដើម្បីបំពេញទៅលើការធ្វើទាំងអស់ហ្នឹងហើយការកំណត់ជោគជ័យវាអត់សំខាន់ទៅលើទឹកប្រាក់ឬក៏អីមួយផ្សេងទេគឺសំខាន់ទៅលើក្តីសុបិនដែលយើងចង់ធ្វើចុងការវាមិនជាលុយចុងការវាជាអីមួយឧទាហរណ៍ដូចខ្ញុំធ្វើ podcast នេះក៏វាតែងតែមានក្តីសម័យចាក់ខោវិស័យឬក៏អីចែករំលែកឬក៏អីឆ្ងាញ់អញ្ចឹងយើងធ្វើទៅរាល់ថ្ងៃដោយសារតែយើងឃើញមានការ like ការ comment ការអីចឹងដែរប៉ុន្តែក៏វាជាកំណងមួយដែលយើងធ្លាប់គិតថា
ពីមុនមកយើងអត់មានអ្នកចែករំលែករបៀប basic មូលដ្ឋានឬក៏បង្ហាញផ្លូវចង្អុលផ្លូវបំភ្លឺផ្លូវឲ្យយើងបែបចឹងឯងយើងដើរមកទាំងងឹតងល់ឬអីចឹងទៅតែនៅពេលយើងធ្វើបែបនេះយើងគិតថាយើងនឹងជួយសម្រួលដល់បងប្អូននិស្សិតដែលកំពុងតែរៀនអឺថ្នាក់ IT ឬក៏បច្ចេកវិទ្យាហ្នឹងឲ្យមានផ្លូវផ្សេងផ្សេងចឹងទៅអញ្ចឹងអាហ្នឹងគឺជា motivation ហើយនឹងអីដែលយើងចង់ធ្វើបន្តហើយយើងក៏មាន plan ទៅមុខដូចគ្នាហើយអ្នកទាំងអស់គ្នាដើម្បីខ្លួនឯងអាចរៀនខ្លួនឯងអីចឹងបានក៏ត្រូវតែមាន plan មានការមើលឃើញខ្លួនឯងទៅពេលណាមួយនៅពេលអនាគតអញ្ចឹងទើបយើងអាចធ្វើខ្លួនឯងរៀនហើយរៀនទៀតរៀនមិនចេះចប់ហើយកុំគិតថាគូក្បាលរបស់យើងពេលចាស់ទៅនៅរ៉ូនរបស់យើងនៅសល់តិចអីចឹងរៀនមិនចូលអីអាហ្នឹងគាត់តែជាចចាមអារាមឬក៏យើងតែងលើថាម៉ែអើយឬក៏ចាស់នៅក្នុងផ្ទះយ៉ាងហ្នឹងអញចាស់អញចេះតែភ្លេចអីចឹងហើយយើងកុំគិតថាយើងចាស់ទៅយើងភ្លេចអីចឹងយើងចេះតែបន្តរៀនទៅហើយយើងកាលណាយើងបន្តរៀនយើងនៅក្មេងរហូតបាទហ្នឹងហើយអូខេក្បោះក្បាយអីដែរបាទមានលើកជាឧទាហរណ៍ទៀតបាទโอเคទៅដល់ចំណុចនេះផងដែរខ្ញុំអាចថាមាន2-3ចំណុចដែរមកចូលក្នុងនេះដើម្បីចែកមលែកចឹងណាវាជាបទពិសោធន៍ផ្ទាល់ខ្លួនរបស់ខ្ញុំទេហ្នឹងហើយចំណុចទី1ដើម្បី improve process ក្នុងការរៀនដោយខ្លួនឯងឲ្យបានកាន់តែប្រសើរទី1ក៏យើងត្រូវពង្រឹងខ្លួនឯងបន្ថែមទៀតទៅលើគោលដៅយើងដែរឧទាហរណ៍ពីមុនគោលដៅយើងរៀងកម្រិតរៀងទៀបដើម្បីងាយស្រួលសម្រេចចឹងណាអញ្ចឹងបើយើងចង់ improve ខ្លួនឯងតើតា project ឬក៏គោលដៅរបស់យើងដែលយើងចង់ធ្វើនឹងវាកើនឡើងដែរអញ្ចឹងទើបវាធ្វើឲ្យការរៀនរបស់យើងគឺវាកើនឡើងមកកម្រិតដោយតកតងទៅនឹងការចំណាយពេលក៏វាអាចនឹងច្រើនជាងមុនការresource ដើម្បីរៀនក៏វាអាចនឹងច្រើនជាងមុនហើយពេលហើយtechnology ដែលយើងយកមកធ្វើក៏វាអាចនឹងច្រើនជាងមុនដែរអញ្ចឹងវាធ្វើឲ្យយើងអាចថាបែកពីមកកម្រិតទៅមកកម្រិតអីចឹងណាអញ្ចឹងការរៀនខ្លួនឯងដើម្បី improve គឺខ្ញុំលើកយកចំណុចនេះមួយហើយមួយទៀតគឺយើងត្រូវរបៀបតាមឲ្យទាន់នៅ technology ថ្មីថ្មីឬគេហៅ trending technology ហ្នឹងដើម្បីអីព្រោះដូចសម័យបច្ចុប្បន្នយើងអត់ដឹងថាពីសម័យមុនមកគេរៀនមានរបៀប technology ថ្មីដើម្បីពង្រឹងអត់ទេតែយើងអាចមើលឃើញថាពីមុនគេអាចនឹងរៀនការអានសៀវភៅការរៀនមួយគ្រូអញ្ចឹងទៅតែដល់ពេលមានអ៊ីនធឺណិតគេអាចនឹងចាប់ផ្ដើមតាមទាន់បច្ចេកវិទ្យាគេអាចយកអ៊ីនធឺណិតដើម្បីមករៀនអញ្ចឹងទៅដល់ពេលមកជំនាន់យើងមានអ៊ីនធឺណិតហើយឥឡូវវាមាន AI មួយទៀតអញ្ចឹងបើសិនជាយើងតាមទាន់បច្ចេកវិទ្យាថ្មីដើម្បីជួយយើងអញ្ចឹងយើងអាចប្រើ AI ឲ្យបានច្រើនដើម្បីជួយដើម្បីកាត់បន្ថយពេលវេលាវាពីមុនយើងអាចរៀនខុសមួយហ្នឹងអាចរៀន5ថ្ងៃអញ្ចឹងតែឥឡូវយើងអាចកាត់បន្ថយវាមកសល់3ថ្ងៃអីក៏បានដែរព្រោះ AI វាអាចជួយកាត់បន្ថយវាជួយ summary វាជួយ summary របៀប content ដែលយើងរៀនហ្នឹងឲ្យវាកាន់តែខ្លីជាងមុនហើយងាយយល់ជាងមុនទៀតហ្នឹងហើយវាមិនមែនតែប៉ុណ្ណឹងទេអាចមានច្រើនទៀតប៉ុន្តែខ្ញុំសូមលើកយកចំណុចប៉ុណ្នេះដើម្បីមកបង្ហាញនៅក្នុងចំណុចនេះផងដែរអូខេមានអីបន្ថែមទេខេបានអត់មានទេហ្នឹងហើយ AI នេះអ្វីដែលខ្ញុំលើកមកខ្ញុំអត់លើកច្រើនទេខ្ញុំលើកទៅ ChatGPT មួយមកព្រោះវាជាទូទៅហើយគ្នាយើងស្គាល់មិនថាអ្នករៀន IT ឬក៏រៀនមុខវិជ្ជាផ្សេងទេគឺគេស្គាល់ទាំងអស់អូខេអញ្ចឹងយើងសូមបិទចំណុចនេះតាមហ្នឹងទៅហើយយើងចូលចំណុចបន្ទាប់ហ្នឹងហើយឥឡូវយើងនិយាយឡើងក្បោះក្បាយមកហើយពីរបៀបរៀនពីការចាប់ផ្ដើមពីការ improve ឥឡូវយើងចង់ដឹងតិចមើលថាតើអ្នកដែលគាត់និយាយហ្នឹងតើមានអីជា success story ទេឬក៏ជា case study អីទេជួយបង្ហាញគ្នាយើងតិចមកដើម្បីឲ្យគ្នាយើងបានដឹងយ៉ាងណាអូខេអ្នកនិយាយហ្នឹងគេសំដៅទៅលើខ្ញុំហ្នឹងទាំងពីរអ្នកហ្នឹងក៏មកថាអូខេចេះតែនិយាយបានតែមាត់ចាប់ដើមពីខ្ញុំមុនទៀតហ្នឹងហើយហ្នឹងហើយអញ្ចឹងតកតងនឹង success story បានថាប្រវត្តិជោគជ័យប្រវត្តិជោគជ័យរឿងការជោគជ័យឬក៏ដែលយើងសម្រេចបានហ្នឹងហើយនឹង case study មានថាម៉េច case study ជាណៃសិក្សាខ្ញុំច្បាស់ដែរអូខេអញ្ចឹងពេលដែលខ្ញុំចូលត្រូវយក IT ដំបងហ្នឹងគឺខ្ញុំសុបិចសបិលអត់ដឹងថានឹងចេញទៅខ្លាំងទៅអីហើយក៏ទទួលបានពាក្យពីចិត្តខាងពីបងប្អូនឯច្រើនដែរ
ដោយសារតែជំនាន់ហ្នឹងគឺគេគ្រប់តរច្រើនទៅលើវិស្វករប៉ែតមេធាវីឬមុខវិជ្ជាផ្សេងផ្សេងដែរគេពេញនិយមនៅជំនាន់ហ្នឹងហើយ IT គឺមិនទាន់បានស្គាល់ច្បាស់ច្រើននៅឡើយដែរហើយខ្ញុំក៏បារម្ភដែរព្រោះអីយើងអត់ស្ូវមានលុយហើយយើងមកចំណាយមករៀនសកលគឺជារឿងធំមួយដែរបន្ទុករបស់គ្រួសារដែរអញ្ចឹងក្នុងsuccess story ហ្នឹងគឺនៅពេលដែលយើងរៀនចប់គឺយើងទទួលបាននៅការងារដែលយើងសម័យហើយដែលយើងធ្លាប់ចង់ធ្វើយើងមិនទៅនិយាយលើប្រាក់ខែឬអីយើងនិយាយទៅលើការងារហ្នឹងហើយហើយក៏យើងមិននិយាយថាយើងជោគជ័យរហូតដល់ទៅជាបុគ្គលជោគជ័យឯងតែគឺវាបានផ្ដល់ឲ្យយើងនៅជីវិតមួយដែលសមរម្យទាំងគេហៅ work life balance ទាំងការទាំងអាជីពហើយនឹងជីវិតរបស់យើងគឺវាមានតុល្យភាពសមប្រកបដែលយើងអាចរស់នៅប្រកបជីវភាពបានជាមនុស្សល្អពលរដ្ឋល្អហើយធ្វើការងារល្អអីចឹងទៅហើយដូចខ្ញុំនិយាយចឹងពាក្យជោគជ័យគឺអាស្រ័យលើយើងកំណត់ឧទាហរណ៍ថាខ្ញុំធ្វើជាអ្នក IT ចឹងនៅពេលខ្ញុំធ្វើ podcast និយាយអាងបែបនេះបែបនោះបើសិនជាប្រៀបធៀបទៅហិរញ្ញវត្ថុឬអីជាមួយនឹងអ្នកចំនួនគឺវាអត់អាចទៅរួចឯងប៉ុន្តែគាត់ថាក្នុងសង្គមរបស់យើងគឺត្រូវការសកម្មត្រូវការកោសកម្មផ្សេងផ្សេងគ្នាអញ្ចឹងក្នុងនាមខ្ញុំជាអ្នក IT ខ្ញុំព្យាយាមធ្វើឲ្យបានទៅល្អបំផុតនៅក្នុង field IT ដែលខ្ញុំកំពុងធ្វើយ៉ាងទៅអញ្ចឹងខ្ញុំអាចគិតថាវាជាជោគជ័យមួយដែរដែលខ្ញុំអាចទទួលបានការងារដែលខ្ញុំចង់ធ្វើដោយសពថ្ងៃហើយមានតំណែងមានអីអីធំលះដូចខ្ញុំនិយាយតែគឺ work life balance ហ្នឹងហើយនឹងអាហ្នឹងគឺជា success story ហើយតាអាទាំងអស់ហ្នឹងវាបានមកពីណាគឺវាបានមកពីការខិតខំប្រឹងប្រែងសិក្សាហ្នឹងឯងហើយអាហ្នឹងគឺវាទាញមកគឺវាមានតំណាក់តំណងទៅនឹងការសិក្សាស្វ័យសិក្សាមួយផងដែរវាជាគុណសម្បត្តិធំរបស់ការ self learning មួយផងដែរព្រោះអីតើកាលណាយើងអត់មាន self learning ការសិក្សាដោយខ្លួនឯងហ្នឹងទេវារឿងពិបាកបន្តិចនៅក្នុង field IT ហ្នឹងតែពិតមែន the field IT វាសឹងតែគ្រប់ field ហើយនៅក្នុងជីវិតនៅសាកលវិទ្យាល័យព្រោះអីយើងអត់អាចចាំការដឹកដៃពីគ្រូឯងហើយបើមិនដូច្នេះយើងប្រើទម្លាប់បែបវិទ្យាល័យមកប្រើនៅក្នុងសាកលវិទ្យាល័យវានឹងពិបាកបន្តិចក្នុងការធ្វើឲ្យយើងលេចធ្លោឬក៏ខ្លាយជាសិស្សដែលអាចឆ្នើមឬក៏អ្នកឆ្នើមទៅចាញ់ទៅរកការងារធ្វើអញ្ចឹងអាហ្នឹងវារៀងពិបាកតិចអញ្ចឹងវាទាមទារឲ្យយើងចេះរៀននៅខ្លួនឯងឲ្យច្រើនតិចបាទអរគុណអូខេបើខេវិនរៀបរាប់ដូចចង់អស់ចំណុចរបស់ខ្ញុំដែរនេះបាទវាដូចថាយើងវាសៀងគ្នាបាទបាទអូខេអញ្ចឹងកុំឲ្យថាអត់ខ្ញុំដាក់មកចំណុចពីចំណុចដែរអញ្ចឹងតើតងតនឹង success story ពាក្យ success នេះគឺខ្លាយហើយអធិនយលយកមកនិយាយប៉ុន្តែមិនអក្រក់ដូច Kevin និយាយយ៉ាងពាក្យ success ហ្នឹងគឺលើយើងខ្លួនឯងយើងកំណត់ថាតើគោលដៅយើងធ្វើណាគឺ success ធ្វើហ្នឹងហើយអញ្ចឹងអ្នកដតីគេអាចមានគោលដៅរបស់គេអញ្ចឹង success អាចនឹងខ្ពស់ទៀតលើគោលដៅគេហើយតែសម្រាប់ខ្ញុំលើកយកគោលដៅខ្ញុំមួយអញ្ចឹងគោលដៅខ្ញុំទី1គឺការ success របស់ខ្ញុំគឺការរៀននៅសាលាហើយទៅបញ្ចប់នៅ project របស់ខ្ញុំទទួលបានការងារធ្វើអញ្ចឹងការងារធ្វើខ្ញុំឲ្យជា success story មួយរបស់ខ្ញុំគឺខ្ញុំទទួលបាននៅឱកាសការងារជានៅផ្នែក IT អញ្ចឹងពេលដែលខ្ញុំចេះរៀនដោយខ្លួនឯងគឺខ្ញុំអាច pass នៅការ interview បានទទួលបានការងារហើយរហូតដល់ពេលបច្ចុប្បន្នយើងអត់រំពឹងទុកទេថាយើងអាចចូលនៅក្នុងវិស័យនេះអាចបាន5ឆ្នាំវាដូចជាក្តីសម័យមួយអញ្ចឹងហើយអាចតែចំណុចទី2គឺខ្ញុំអាចទៅធ្វើការនៅក្រៅប្រទេសអានឹងក៏វាជាក្តីសម័យមួយរបស់ខ្ញុំដែរអញ្ចឹងបើសិនជាយើងបើសិនជាយើងអត់មានself learning ទេខ្ញុំក៏ថាក៏យើងអត់អាចធ្វើបានដែរហើយចំណុចមួយទៀតខ្ញុំមិនទាន់ success ទេតែគ្រាន់តែខ្ញុំអាចទទួលបានទំនុកចិត្តពីអ្នកជុំវិញខ្លួនដោយបើសិនជាខ្ញុំចង់ទៅបន្តការសិក្សានៅក្រៅខ្ញុំមានមិត្តភ័ក្តិដែលគាត់អាចតានាខ្ញុំបានដោយសារតែគាត់ឃើញពីការសិក្សារបស់យើងយើងអាចធ្វើដោយខ្លួនឯងបានគេគ្រាន់តែប្រាប់កាយតិចមកយើងអាចទៅមុខបានហើយតើតើយើងចាប់ផ្ដើមរៀននៅ relationship យើងមានចំណុចទាំងអស់ហ្នឹងគេអាចមើលឃើញយើងហើយហ្នឹងក៏វាជា
ជា success story មួយរបស់យើងដែរហើយវាអាចថាសំខាន់សម្រាប់ខ្ញុំនឹងហើយហើយមានចំណុចច្រើនទៀតខ្ញុំគាត់ថាដូចការធ្វើជាការចែករំលែកនេះបើសិនជាយើងអត់មានការសិក្សាស្វែងយល់ខ្លួនឯងក៏យើងអត់អាចមកធ្វើជា podcast រហូតដល់6 7 episode នឹងបានដែរហើយគោលដៅរបស់យើងគឺមក season គឺ10 episode ហើយបើសិនជាយើងអាចជោគជ័យខ្ញុំគាត់ថាវាក៏ជា success story របស់យើងដែរដូចខ្ញុំបញ្ជាក់អញ្ចឹងមិនមែនតែការរៀន IT ទេ self learning នេះគឺគ្រប់វិស័យទាំងអស់អញ្ចឹងយើងអាចយកមក apply បានហ្នឹងហើយខ្ញុំពួកខ្ញុំសូមលើកតែប៉ុណ្្នឹងបានហើយដោយសារតែអាចថាអត់មានចំណុចច្រើនមានតែចំណុចប៉ុណ្្នឹង success story តែអ្នកផ្សេងអាចនឹងមានច្រើនខ្ញុំជឿអញ្ចឹងមិត្តភ័ក្តិខ្ញុំឯងបានក៏អាចនឹងមានច្រើនហើយខ្ញុំជឿថាអ្នកដែលគាត់នៅជំនាន់ខ្ញុំឬក៏គាត់មានអាចចំណុចនេះច្រើនមែនទែនគាត់មាន skill ក្នុង self learning នេះហ្នឹងហើយហើយបើសិនជាគ្នាយើងចង់ទៅបន្តការសិក្សាជា master ឬក៏ជា PhD ទៀតបើសិនជាគ្នាយើងអត់មាន self learning ទេខ្ញុំក៏ថាគ្នាយើងទៅអត់រួចទេដោយសារតែកម្រិតនេះគឺសឹងតែរៀនតែខ្លួនឯងសឹងតែទាំងអស់តែម្ដង professor គាត់ដូចជា mentor អញ្ចឹងគាត់គាត់ជួយជំរុញពីខាងក្រោយហើយ yeah ពួកខ្ញុំក៏បានធ្វើជា video guide តទៅនឹងការរៀន master និង PhD ដែរអាចនឹងចេញនេះពេលឆាប់ឆាប់ដែរហើយគ្នាអាចចាំទៅស្ដាប់ទៅអូខេយើងសូមបញ្ចប់ចំណុចនេះតែប៉ុណ្្នឹងហើយហើយអាចថាអស់ចំណុចដែលយើងត្រូវនិយាយហើយព្រោះតើតងទៅនឹង self learning ខ្ញុំគិតថាវាជាចំណុចទូទៅទេបើសិនជាយើងយកមិននិយាយអាចនឹងមានចំណុចបាច់អូហូស្ទឹងទៀតប៉ុន្តែគ្រាន់តែយើងមិនអាចឲ្យវាហួសពេលកំណត់របស់យើងទេយើងសូមនិយាយតែប៉ុណ្្នឹងទៅបានហើយសម្រាប់ episode នេះហ្នឹងហើយចុងក្រោយតើ Kevin អាចមានចំណុចអីដើម្បី summary ទៅដល់គ្នាយើងមកឯងព្រោះយើងនិយាយបានច្រើនចំណុចដែរចំណុចក្រោយខ្ញុំដូចអត់មានចំណុចអីដែរ summary ទេគឺគ្រាន់តែបើសិនជាអ្នកទាំងអស់គ្នាស្ដាប់ដល់ចំណុចនេះគឺហើយបើសិនជាអ្នកទាំងអស់គ្នាគិតថាចំណុចណាមានប្រយោជន៍បន្ថែមទៅលើអីដែលយើងធ្លាប់ធ្វើទៅបើសិនជាអ្នកទាំងអស់គ្នាណាដែលមិនទាន់ទៅថាដឹងពីរបៀប learn ឬអីអាចចាប់យកចំណុចណាមួយដែលពួកខ្ញុំនិយាយហ្នឹងសាកល្បងហើយធ្វើវាបន្តិចតិចសិនកុំផ្លាស់ប្ដូរខ្លួនឯងមួយថ្ងៃ90ឬក៏100 360ដឺក្រេភ្លាមៗអត់ការតែយើងចាប់ដើមតិចទៅថាបើថ្ងៃនេះបើជារៀងរាល់ថ្ងៃយើងចំណាយពេលបានតែ3ម៉ោងក្នុងការរៀនខ្លួនឯងឬក៏យើងបានចំណាយពេលរៀនខ្លួនឯងយើងដឹងថាទៅសាលារៀនតាមគ្រូមកផ្ទះវិញយើងអត់ដឹងរៀនតាមណាថ្ងៃនេះយើងចំណាយ1ម៉ោងសិនកុំតន់អាលោបលន់កុំតន់អាកុំព្យាយាមផ្លាស់ប្ដូរខ្លួនឯងលឿនហើយស្អែកឡើងយើងធ្វើ1ម៉ោង5នាទីទៅហើយព្យាយាមធ្វើតិចៗសិនរហូតដល់យើងមានអារម្មណ៍ថាចូលចិត្តវាតិចហើយយើងចាប់ផ្ដើមបន្ថែមម៉ោងនឹងធ្វើទៅមុខតិចៗការផ្លាស់ប្ដូរខ្លួនឯងគឺអត់អាចផ្លាស់ប្ដូរម្ដងភ្លាមបានទេយើងអាហ្នឹងវាដូចការផ្ដាច់ឆ្នាំយានអញ្ចឹងគឺយើងផ្ដាច់វាតិចៗហើយយើងបកកាតម្លប់ល្អមកតិចតិចទៅយូរយូរទៅយើងអាចធ្វើវាបានហើយហើយសម្រាប់ខ្ញុំនៅពេលខ្ញុំកំពុងនិយាយហ្នឹងខ្ញុំមានតម្លប់អក្រក់ខ្ញុំមានដូចខ្ញុំចាញ់ប្រធានការខ្ញុំវាយហ្គេមខ្ញុំនិយាយក្រក់ស្ដាប់គឺវាយហ្គេមអញ្ចឹងហ្នឹងហើយហើយខ្ញុំមើល YouTube គឺខ្ញុំ scroll ឬអីអីអញ្ចឹងខ្ញុំធ្វើ activity ច្រើនតទៅនឹងការកំសាន្តហ្នឹងដូចគ្នាមិនដែលគាត់ថាពេលដែលខ្ញុំត្រូវរំលឹកខ្លួនឯងថាអូខេត្រូវធ្វើអីម្យ៉ាងផ្សេងដែលមានប្រយោជន៍គឺខ្ញុំតម្លាក់វាចុះឲ្យចាប់ផ្ដើមធ្វើអីតែខ្ញុំគិតថាមានប្រយោជន៍នឹងអរគុណច្រើនអូខេអរគុណ Kevin ហ្នឹងហើយយើងបានរៀបរាប់បានច្រើនចំណុចហើយហើយជាចុងក្រោយខ្ញុំអត់មានអីត្រូវបន្ថែមទៀតទេហើយក៏ខ្ញុំអត់បាន summary ឡើងវិញដែរខ្ញុំសង្ឃឹមថាគ្នាយើងមកស្ដាប់ម្ដងនេះយល់បានច្រើនពីអ្វីដែលយើងនិយាយហើយហើយចំណុចដែលយើងលើកមកនិយាយនេះគឺវាផ្ដោតទៅលើបទពិសោធន៍អបយើងទាំងពីរផ្ទាល់ហើយបើសិនជាលឺលួត្រង់ចំណុចណាសូមអធិស្ឋានផងហើយខ្ញុំដឹងថាគ្នាយើងដែលគាត់ពងតចាប់ផ្ដើមជាសិស្សបងបងក៏ប្រកាសជាមានផលប្រវត្តិច្រើនហើយដែលគាត់នឹងជួបពួកអីគាត់នៅរៀនអញ្ចឹងក៏អាចមានបន្ទុកច្រើនបន្ទុកការជួយរកបើសិនជាយើងជាគ្រួសារដែលអត់គាត់នឹងអាចត្រូវបង្ខំខ្លួនឯងទៅធ្វើការរកចំណូលដើម្បីអាចថា
ដើម្បីចំណាយប្រចាំថ្ងៃអញ្ចឹងទៅអញ្ចឹងគាត់រវល់តែខ្ញុំគាត់ថាយើងនៅតែអាចផ្ដល់ពេលឲ្យខ្លួនឯងក្នុងការ self learning នេះទោះមួយថ្ងៃមួយម៉ោងឬក៏កន្លះម៉ោងក៏វាជាចំណុចល្អដែរនៅពេលយើងធ្វើម្ដងតិចទៅយើងនឹងទទួលបាននៅ result ល្អមួយការដែលខ្ញុំផ្ដោតរៀនហ្មងខ្ញុំសូមបន្ថែមបទពិសោធន៍បន្តិចចុះខ្ញុំធ្វើការខ្ញុំរៀនដូចជាមកព្រឹកហើយថ្ងៃឡើងខ្ញុំធ្វើការ8ម៉ោងទៀតណាតែខ្ញុំនៅតែមានពេលរៀនដូចស្អីដូចតែខ្ញុំមានឆន្ទៈមួយគឺចង់ចូលរៀនអាផ្នែក IT ហ្នឹងចង់មានអា skill មួយដែលគេថា skill IT អត់ចង់ធ្វើការខុសជំនាញទេព្រោះការជំនាន់យើងគឺពិបាកមែនទេសេកូតការជំនាន់យើងគឺខ្ញុំគាត់ថាពិបាកមែនទេដើម្បីរកការងារខ្លួនឯងណាអញ្ចឹងទៅយើងមានអាចំណុចហ្នឹងវាជា passion មួយឬក៏ជាការ motivate យើងមួយឲ្យយើងព្យាយាមបន្ថែមទៀតធ្វើការ8ម៉ោងហើយរៀនមកព្រឹកទៀតតែយើងនៅតែពេលមានពេល research ហើយមានពេលរៀនខ្លួនឯងអានេះខ្ញុំមើលឃើញថានៅពេលដែលយើងមានគោលដៅមួយច្បាស់លាស់ហើយយើងប្រកាសជាអាចធ្វើបានហើយទោះជាយើងនិយាយ level យ៉ាងណាក៏ដោយតែបើសិនខ្ញុំបកមកក្រោយវិញការដែលខ្លួនឯងអត់ធ្វើការទៅជាអត់មានពេលរៀនខ្លួនឯងវិញដូចស្អីយើងអត់តមានគោលដៅច្បាស់លាស់ហើយយើងគិតតែហើយ entertain ច្រើនពេកអីចឹងទៅវាខាតពេលរបស់យើងអីចឹងទៅដូច Kevin និយាយចឹងលេង game ច្រើនពេកអីចឹងណាប៉ុន្តែការ entertain វានៅតែជាចំណុចសំខាន់នៅក្នុងការរស់នៅប្រចាំថ្ងៃរបស់យើងយើងអាចបដោតរៀនសុទ្ធធ្វើការសុទ្ធអាចបើស្អីយើងធ្វើចឹងវាអាចនឹងធ្វើយើង stress អាចការរៀនរបស់យើងឬក៏ធ្វើការក៏វាអត់ល្អផ្សារដែរហើយមនុស្សម្នាក់ៗប្រកបជាមានការ entertain ផ្សេងគ្នាអ្នកខ្លះចូលចិត្តអីផ្សេងទៅអ្នកខ្លះចូលចិត្ត game អីចឹងទៅយ៉ាអញ្ចឹងយ៉ាទៅតាមចំណងចំណងចិត្តអត់អីជាបញ្ហាទេហ្នឹងហើយអរគុណច្រើនមែនទែនសម្រាប់ការទស្សនាហើយដូចខ្ញុំបញ្ជាក់មុនអញ្ចឹងវីដេអូដែលពួកយើងធ្វើនេះគឺសំដៅគោលបំណងគឺចង់ជួយបងប្អូនដែលគាត់កំពុងតែចង់ចូលរៀននៅវិស័យ IT ឬក៏គាត់កំពុងតែរៀនផ្នែក IT ហើយគាត់ខ្វះនៅការចែករំលែកនៅចំណេះដឹងអញ្ចឹងគាត់អាចទស្សនានៅ podcast របស់យើងបានហើយខ្ញុំគាត់ថានេះជា episode ទី6ហើយហើយគោលដៅរបស់យើងធ្វើត្រឹមតែ10 episode ទេបើសិនជាចាប់ episode ហ្នឹងយើងនឹងអាចធ្វើជា season បន្តទៀតដែលអាចធ្វើទៅលើផ្ដោតទៅលើអ្នក IT ចំនួនជា medium ឬក៏ advanced អញ្ចឹងទៅហើយសង្ឃឹមថាគ្នាយើងនឹងតែបន្តគ្រប់គ្រង podcast យើងទៀតហើយអរគុណមែនទែន Kevin សម្រាប់ episode នេះពូepisode ទី6ហើយបាទបាទអរគុណសង្ឃឹមថាជួបគ្នានៅ episode បន្តទៀតអរគុណច្រើនបាយបាយបាយ